ជាយាដូតមន្ត្រីអាហាំងលើខាត់ថ្វាត់ប្រពៃបង្គំប្រជញ្ញស្រីអង្គសាសនាប្រពុទ្ធធម៌សង្ឃអង្គរតនៈត្រៃលើដៃអោនកាយអោនសេរសាតាំងចិត្តនមោនមហង្សការសូមអោនសេរសាសូមសេរីមង្គំនៅអង្គអៃសូព្រំនឹងប្រវេកនុការដែលលោករក្សាផែដូតន្ត្រីខ្វាយមង្គមម្ចាស់ទឹកមុខម្ចាស់ដៃទេពព្រះលបាក់សាផងសំទឹងទីជុំសូមគោរពអោនអង្គកាយលោកឪពុកនិងមាតាប្រណមអង្គលោកលោកត្រីលោកតាលោកយាយភៀវកតញ្ញូអង្គកាលបៃមយូរាគោលផងគោរពចុងភៅនៅមេក្រូកាមេរ៉ាក៏មានជំនាញកន្លងគោរពខាងប្អូនកាហ្វេផងគឺមានបំណងរកមេត្រីចំបាក់ក៏សំទោសផងដែរក្រៃលោភន់ប្រែពាកសំដីពាកណាមានខំសន្តោងប្រណីអបសរបវមកជួបបោកក្រៀននិងម្ដងព្រះអង្គមានកាយតែយើកាក់ទីតែយើចាចាស្វាគមមុំមកតែហើយបងឲ្យមកជួបនឹងប្រងសង្ហាលឺបងស្រែកហៅរកទេពីដាចំស្រងជីបាមានកាអវ័យអ្នកហាត់តាំងសំញាំងកូលៀតជាយាត្រែកឯងរាសីឯងរាសីថ្ងៃនេះកាត់ទ្របគបកាត់ជ័យនៅឯខាងដីជរៀបមង្គលការគឺអ្នកបណ្ឌិតយ៉នសេរីបុត្រនរណៃដល់គូដល់វាសនាថ្ងៃនេះបណ្ឌិតយ៉នសេរីបុត្រមណៃអល់គូដល់វាសនាលោកមេបាបសំគុំមេឃុំបោះត្រាឲ្យនឹងកញ្ញាកោលយាណីវ៉ាសោដាលៀនជាគូឲ្យក្រំទៅតាមទំនងទំនៀមប្រពៃណីបើអញជាស្ដេចនៃកោសីប្រើយើងចង់ដៃទាំងពីរអាត្មាក្រាំងកន្ត្រៃវត្ថុមានជ័យក៏លោកមេបាបបាត់ចូលតាមផ្លូវអុកញាមុងហើយរទ្ធីនៅបរិជីបមុងឡែមកំសង្ស័យពោះទងមូលកលេឆ្វេងដៃពីបីផ្លូវឃើញរងហើយបាក់យាយកំងយើងទេវតាគាត់ខ្លងច្បាស់ហ្មងបងបានដាក់មកឲ្យណាអូនចាំឲ្យបងបានយកមិញនេះឆាតមកបងចា
ឲ្យដឹងផ្លង់ឲ្យត្រង់ផ្លូវនេះបើអត់ថាឆាតទៀតហ្នឹងហើយឲ្យឆាតថាម៉េចដែរឆាតឲ្យយើងចុះតម្រង់ត្រង់ទៅភូមិសំបុកត្រង់សំបូរនគរមានជ័យហើយបងខ្លាចរកផ្លូវអត់ឃើញបើអត់ឆាតប្រាប់ថាឲ្យចូលតាមបរិយាកាសមកនឹងមកពោះមុងមូល2 3ផ្លូវមានឆ្វេងដៃទៅច្បាស់ជាឃើញឡានឈប់ច្រើនច្រើនហ្នឹងចូលមកក្នុងមកឃើញគូមកគ្រឹះដល់ស្កឹមស្កៃរបស់លោកមេបាហើយថាកូនប្រុសកូនស្រីគូជាមួយគ្នាប្រហែលជាដែរបងតាមប្រែមានបរិយាបន្ទូលអ្នកបណ្ឌិតសេរីយ៉នសេរីពតនិងកញ្ញាវ៉ាសូដាលីនជួបគ្នាជាណាក៏ដូចជាណាដែរគឺរួមរស់លើកំណត់ជាប់សម្បត្តិកំណត់មាសកំណត់ពេជ្រចាគឺបានសុខជានិច្ចឥតមានទុក្ខសោករោគភ័យអ្វីមកមានមានបានដែរចាបងមិនចាំតែប៉ុណ្ណោះទេផ្ដាបានចាត់ចែងឲ្យជាមង្គលឲ្យជាក្រុមហ៊ុនមួយទៀតឲ្យអ្នកទាំងពីរគ្រប់ក្រងដែលមានប្រសិទ្ធភាពជោគជ័យនៅក្នុងព្រះរាជាណាចក្រកម្ពុជា and spread around the world អបបានចែកក្រុមហ៊ុនមួយឲ្យកូនប្រកកូនស្រីទៀតឲ្យអ្នកទាំងពីរ limited ឡានជាទៀងក្រុមហ៊ុនតែឡានជាលោកអង្គការនិងលោកទន្ទាវហើយណាបងបានជាការប្រកាសឲ្យអ្នកទាំងពីរគឺបានសុខបានសុខស្រីបាត់តែអ្នកទាំងពីរជាបុតប្រកបទៅដោយកតញ្ញូក្រោមអាវាតរបស់លោកប៉ាអ្នកម៉ាក់ក្រោមអលុបរបស់លោកប៉ាអ្នកម៉ាក់ដែលជាអ្នកបានប្រកលពំពោះហើយលោកមានសិលធម៌ទៅជីវធម៌ល្អប្រពៃណាស់សូមឲ្យតែយើងមកពិគ្រោះក៏លោកខ្វល់ខ្វាយខ្លាចអ្នកភ្លេងអត់បានហោបបងណាប្រកាសវឹងអញ្ជើញមកភ្លាមគឺតាមមកជួយរើជួយរៀបចំឲ្យបានគឺថាល្អប្រពៃណាស់បានឃើញសាមគ្គីយ៉ាងនេះខ្ញុំក៏សប្បាយចិត្តណាស់ដែរលោកប៉ាអ្នកម៉ាក់សូមឲ្យភាពរយៈតៈរួមរងសាមគ្គីគ្នាជួយគ្នាទៅវិញទៅមកនេះកើតមានរីកដោះដាលនៅទូទាំងពិភពលោកចាំឃើញបងនឹងពួងសួងមើលដោយប្រណិតទឹកជាប់ទៅខាងកតាតែម្ដងចាចាបងសូមពួងសួងសង្ឃចារដល់អង្គអមរិនអន្តរិទ្ធិរិទ្ធិស្ដេចនៃទេវតាសហស្នេតោទេវន្ទូទេវតាដែលមានប្រណិតទឹកដល់តរពន់ប្រសិនបណ្ឌិតបណ្ឌិតសេរីយ៉នសេរីពតនឹងបញ្ញវិតកល្យាណីព្រៃគ្រប់លះវ៉ាសូដាលីនអ្នកនាងទាំងពីរជាបុត្រកត្តញ្ញូជាអ្នកមានគុណបារមីរួមរស់ជាមួយគ្នាបានសេចក្តីសុខចម្រើនរុងរឿងត្រជាក់ត្រជុំសម្បូរសុបាយមែនសូមឲ្យយើងខ្ញុំប្រមាលដោយប្រមេតបណិតទឹកមើលទៅខាងកណ្ដាលឲ្យបានឃើញដូចប្រាថ្នាឃើញទេអូនពិតជាសំគាល់មែនណាបងសំគាល់ខ្លាំងណាស់អ្នកទាំងពីរជាអ្នកមានប៉ុនហើយបានតែយើងផាត់ប្រកបទៅកាលណាយើង zoom in យើង focus យើងមើលគឺច្បាស់ដូចយើងឈរមើលផ្ទាល់មួយម៉ែត្រជាដូចគ្នាអញ្ចឹងណាអូនចាចាចាប៉ះជាច្បាស់ណាបងព្រោះជាអ្នកកំដៅស្គាល់សំខាន់ខែអីជិះតែមើលដៃយើងហើយមកគ្នាសោកញឹមញឹមហ្នឹងបងយើងកំពុងតែផាត់ប្រកបតែបងគិតអីណាអូនចាបងហេសើយអាចប្រមូលអ្នកនឹងគិតថាយើងពីអ្នកឈួតក៏ថាបានដែរណាអូនអូនមានអ្នកណាធ្វើចឹងនេះមានតែយើងនឹងហើយណាអូនយកផាត់ប្រកបមែនតាបងយើងផាត់ប្រកបបើចឹងអ្ហែងស្រ័យប្រាប់គាត់ទៅតែយើងកំពុងដាក់យើងលើទាំងអស់បន្ទាប់ពីយើងផាត់ប្រកបឲ្យមានសឡាំងយកពលឺរះស្មីឆរះស្មីរះស្មី7 6ពណ៌ចប់ទៅខាងកណ្ដាលនោះចាំមកសាក់ពិសោធន៍បើបងពិសោធន៍ចង់ហៅតែកូនប្រុសកូនស្រីបើសិនជាគាត់ឆ្លើយឆ្លងយើងតបតនឹងយើងបានបងនឹងសាក់ពិសោធន៍ដល់មើលបងហៅហ្នឹងណាអ្នកបណ្ឌិតសេរីយ៉នសេរីគាត់ដល់ចម្រើនបានជាបិទកល្យាណីស្រីគ្រប់លក្ខអ្នកមានមង្គលវ៉ាសូដាលីនដ៏មានមង្គលប្រសិនបើនាងអ្នកមើលយើងខ្ញុំឃើញនឹងស្ដាប់យើងខ្ញុំឮមែនយើងខ្ញុំមិនហ៊ានប្រើលោកអង្គការលោកជំទាវឲ្យធ្វើការងារឲ្យធ្ងន់ទេគ្រាន់តែឲ្យតបនឹងយើងដោយនៃកិរិយាគឺញញឹមសូមមានញញឹមក្រៀមញញឹមចេញអំពីក្នុងចិត្តចេញពីប្រអប់បៃតងតឡាញ់សូមស្មាលព្រមយកហាត់ខាត់ពីយក family ដូច្នេះត្រៀមបន្ទាប់ពីយើងខ្ញុំរាប់គ្រប់3សន្និមត់តានាងអ្នកមើលយើងខ្ញុំឃើញតាមយើងខ្ញុំលើចាសូមអ្នកកំដរប្រកបត្រៀមត្រៀមអូនប្រុសកូនស្រីត្រៀមត្រៀមអូនខាងកាមេរ៉ាត្រៀមអ្នកភ្លេងត្រៀមអ្នកឲ្យទឹកតែក្រៅចាអីហ្នឹងឲ្យ
ឆ្លងពុកពីណាមកបងថ្ងៃហ្នឹងវាទេចាត្រៀម1 2 3និយាយដល់2ណាបងស្រុកតាមទាំងអស់លេងណាលោកអើយតាមមកអូនតាមមកមកឋានលើទេអូនតែឋានកណ្ដាលជាង100ឆ្នាំឯណោះណាអូអត់កូនប្រកូនស្រីមានសុភមង្គលតោះរស់សន្តិយាយអូនអត់ចេះគេហៅថាម៉េចជ្រើសរើសអូជ្រើសរើសពីខាងណាមកដែរបងអ្នកប្រុសទី1នោះកាប់សម្បត្តិបត់បញ្ឆេះទេណាបងពីជីវិតអាចទៅទៅជាចាំចាហ្នឹងហើយម៉ៃកូនឯសបល់ស្អាតឥឡូវគាត់មកបានជាជាតិជាខ្មែរហើយគាត់ស្រឡាញ់ខ្មែរជាងអ្វីអ្វីទាំងអស់ទៅទៀតត្រង់ចុចឯងបងបាទគាត់ជាប់ខ្សែតកូនកដែរតែពេលបបរស់នៅខ្មែរអ្នកប្រុសទី1ម្នាក់ប៉ិនដាក់រហស្សនាមឲ្យទីណែមថ្មីមួយគឺបណ្ឌិតជ័យទៅយល់ទេណាចាជ័យប្តីប្រត់ហ្នឹងមែនបងជ័យទេមិនមែនជ័យប្តីក្រត់ទេជ័យប្តីក្រត់ទៅសេចរដាក់ស្រហៃឯជ័យអ្នកបណ្ឌិតកានេះជាប់ផាត់លើដាក់យកប្រែតែឈ្នះអស់មានសត្រូវឈ្នះអស់ទុកសៅរោគបីចឹងហើយបានគេអស់មួយខាងហ្នឹងមានន័យថាអពត្រុបចង្រៃមិនហ៊ានមកក្បែរទេអ្នកបណ្ឌិតជ័យព្រោះវាស្ដាយគឺថាចេញអស់ហើយមិនហ៊ានបបៀតបានឡើយត្រឹមត្រូវអ្នកប្រុសទី2ឈ្មោះហៅថាបណ្ឌិតសួរតែសួរនេះគឺសួរស្ដីតែយើងមិនអានស្ដីទេដែលថាដាក់ទណ្ឌកម្មនៅពីលើស្ដីហ្នឹងចាំហាក់តែនឹងទៅជាស្រ័យលិនសោនមិនបញ្ចេញសម្លេងទេចាបងហើយនេះបានហាមតាមត្រឹមសួរអ្នកប្រុសទី3មកមូលគឺបណ្ឌិតមានបណ្ឌិតមានមាននេះគឺមានបានមានសរសេរនឹងសាប្រកបនឹងណស្មើនឹងវើទី2ឬក៏វើទី3ហើយបងបៃអីក្មួយបើខ្សែខាងនេះពូចេះតែញ៉ោលេងខ្លាតែក្មួយក្មួយពូយល់ណាខ្លាមួយក្មួយមានមួយមួយបងនេះក៏ដែលកាត់ទីយោដែរលោកបៃបានបឹងពោរហៅមកតែក្មួយមិនថាអញ្ចឹងណាគេថា20 20ចា20អីឥឡូវខាងទី1បានដាក់ពលាមឲ្យតែនាងកែវនាងកែវយល់ទេកៅនេះមិនមែនកៅស្រាកៅអីកាហ្វេទេគឺរតនៈគឺជារតនៈត្រៃជាទីគោរពជាទីឧត្តមដល់ប្រសើរណាក៏មកយកណាចា៎តែនាងកញ្ញាទី2បានដាក់រហស្សនាមឲ្យថាតែនាងកងកងជារង្វង់មូលក៏ផ្នូលមូលបងមូលបូនទៅដូចជាការខំហើយបើបានការឆេច្បាស់ហើយបងដើរតែសួរគេហ្នឹងចា៎អូមានដូចជាណាសួរគេអ្ហេតែខ្លះដែរខែខែប្រាប់ទៅឲ្យខែលោកចាយចាំអីគាត់តែកលេចឃើញកូនប្រុសកូនស្រីក៏បានថាការក្នុងតកោគុំពោះនឹងកូនប្រកបដោយកតញ្ញូចំពោះលោកឪពុកម្ដាយតែកតញ្ញូមានប្រមាណទៅបងបាទឥឡូវមុននឹងឆ្លើយទៅកតញ្ញូសិស្សលើកទឹកចិត្តសិស្សអ៊ីនខារេសិស្សឲ្យធ្វើការងារទោះបីសិស្សឆ្លើយខុសក៏គ្រូនៅតែថាចិត្តត្រូវហើយដើម្បីលើកទឹកចិត្តឯក្មួយក្មួយជួបជាមួយនឹងគ្រូមិនអីទេទោះបីជាទាំងអស់គេឲ្យចំអល់តែណាមានន័យថាគ្រូគោរពក្មួយក្មួយគោរពគ្រូមែនទេយើងធ្វើយ៉ាងម៉េចក្មេងវារៀនតាមកំណត់គ្នាហៅក្មេងឯងអញឯងឯងយូរយូរក្មេងវាហៅឯងអញឯងឯងវិញតាមខឹងក្មេងហើយចា៎ព្រោះយើងអត់ធ្វើជារូលមកដល់ឲ្យក្មេងកើតែចំពោះគូគូមិនតែនិយាយពាក្យហ្នឹងទេក្មួយបើទោះបីជាលេងលេឆាកលើកលែងតពូលេងតខោតដើរតួកាចនិយាយខ្ញុំទៅទាលុយគេវាមិនកើតដល់ឯងអោលោកឯងខ្ញុំមកទាលុយណាខ្ញុំគឺជាសថៃអញ្ចឹងវាមិនកើតទេវាយកជួជាសថៃអញ្ចឹងទៅកាទេអញ្ចឹងខ្លះបានណាស់គាត់យកគំរូតាមអាតួចិត្តអាក្រក់ណាយកគំរូតាមអាតួចិត្តល្អអញ្ចឹងគួយគួយទាំងអស់គូសូមជម្រាបជូនថាគូស្រឡាញ់គួយគួយហើយគោរពគួយគួយទាំងអស់គ្នាចាត់ទុកដូចជាម៉ួយរបស់គូអញ្ចឹងចូលមកកាត់សក់មកបង្កាត់អ្នកកំដរអត់ដឹងអ្នកកំដរហ្នឹងណាជាម៉ួយរបស់យើងនោះអូយច្បាស់ទេរឿងអីមិនព្រមយកចាត់គាត់ទៅបានគាត់ដូចសក្តិរបស់គូសុភាជាក់ជាពុំខានឡើយត្រង់ត្រង់ហើយឡូវយើងត្រួសត្រួសសាកសួរលើមើលអូខេយើងរាប់អាននេះជាម៉ួយបានទេគាត់ព្រមមែនអូនពេលដល់គូហ្នឹងតើបានទេគាត់កាត់សក់អត់តែនេះចង់និយាយថានិយាយខ្លីមកព្រោះថាម៉ួយហ្នឹងមិនមែនម៉ួយអីចង់និយាយថាពេល16អនាគតទៅដល់គូយកគូកាត់សក់អូខេព្រមអត់ឆ្លើយមួយម៉ាត់មកមួយគូសួរប៉ណ្ណាក៏មកគូថោកមួយ
គេងូយ៉ាងណាអូខេថ្លៃបានមួយទឹកទៅបៃព្រមណាព្រមសบายចិត្តណាស់មួយថ្ងៃថ្ងៃណាមួយកាលណាអូខេព្រមអូខេចាំក្មួយក្មួយញៀនច្រើនណាចូលក្មួយចាំសំដីខ្លួនឯងឲ្យបានណាក្មួយយ៉ាងតពេលដល់គូយកគេកាត់សក់គូគេហៅថា advertising without paying money អាណេះ3កាណេះ3 6តែបើកាណេះចេះតែញឹមដាក់គ្នាទៅខាងនោះអាញឹមចុះអាញឹមឡើងអត់បានប្រមូលគេហៅថាគេត្រូវគ្នាមានសុភមង្គលអ្វីក៏ដោយឲ្យតអ្នកសบายចិត្តទោះបីថាយ៉ាងម៉េចក៏គូនៅតែសบายចិត្តដែររួមអីរួមទៅសំខាន់ឲ្យក្មួយស្រឡាញ់រាប់អានគ្នាទៅមានសុភមង្គលទៅខ្ញុំមិនមានប្រកាសលេខទូរស័ព្ទទេហើយមែនតើទៅបងប្អូនចេះតែស្រឡាញ់ចូលចិត្តខ្ញុំមូលហេតុអីបានជាគេចូលចិត្តខ្ញុំដោយសារទីមួយខ្ញុំអត់ឆ្មើងទី2ខ្ញុំមិនដែលប្រើពាក្យតកិច្ចតកោះដាក់នៅក្នុងកម្មវិធីមង្គលខ្ញុំយល់ណាស់ហើយទី3មិនដែលលវិលលវលតាមគុកគាទាសុំអានបាវពាក្យអាកំរបស់ទៀងអ្នកខ្លាំងមកសុំត្រង់ត្រង់ហើយជួនកាលគាត់ទៀងគាត់ឲ្យចឹងមែនជួនកាលគាត់មិនចិត្តអាក្រក់ទេតែគាត់មិនបានដាក់លុយមកច្រើនយើងយល់អញ្ចឹងផងចា៎ដល់ពេលយកគាត់មកទៅគាត់យើងជិះសុំទៅទៀតណាសុំចុះសុំឡើងណែលោកបិបាលោកបបាចិត្តណាព្រោះអីហាមគាត់មកជាញៀវសម្រាប់អ្នកកាត់សុំមកកឡុកធ្វើអញ្ចឹងណាមួយទៀតអត់ចូលរវល់និយាយរឿងមង្គលនិយាយរឿងហេងហេងអីចឹងឲ្យសុបាយទេវាទៅជានាំគ្នាប្រកាសតែលេខទូរស័ព្ទអូមកតែផ្សាយពាណិជ្ជកម្មនិយាយចឹងកុំឲ្យគេលឺកុំឲ្យគេលឺគាត់ថាតាំងតែប៉ុណ្ណឹងទៅវងគេថាសុខាហ្នឹងអីណាជន់កគេឡើងប៉ុន្មែននេះមុខរបរទៅគ្នាខ្ញុំចង់ឲ្យល្អទាំងអស់គ្នាទេចាហើយបងប្អូនជ្រើសរើសយកខ្ញុំទៅមិនខុសទេចាអ្នកខ្លះមកដល់អត់ទេគិតរៀងស្អីស្អីអត់ទេគិតមកដល់អស់លើលោកស្រីអ្នកនាងកញ្ញាបងប្អូនឲ្យមកផ្លែពីបៃតងមកនោះណាត្រូវការសេវាផ្លេងខ្មែរកាត់សក់បង្កក់តរៃក្រុងបលីជាវខាន់ស្លាបកលាក់ផ្លឹកឡើងផ្លេងខ្មែរកាត់សក់ហើយចំនួនបើកវាំងនដកដាវកសាស្បៃសូមតេកតងមកកាន់យើងខ្ញុំតែអញ្ចឹងណានិយាយថាធ្វើអញ្ចឹងណាហើយឡើងជ្រែងបាត់ឥឡូវខ្ញុំមិនថាចង់ឈ្មោះគេទេអតិហរដាក់ខ្លួនខ្ញុំចង់កុំឲ្យថាយើងទៅតប៉ះគាត់ដល់គេហើយកាត់ព្រឹកម្នាក់មិនមើលចាអាចដល់ខ្ញុំទៀតអ្នកអញ្ញាលោកក្រុមលោកស្រីភ្ញៀវកិត្តិយសទាំងអស់ប្រសិនបើត្រូវការភ្លេងខ្មែរកាត់សក់សូមតេតងមកសក់គៀកាមេរ៉ាកន្ត្រៃគេធ្វើចឹងណាទៅទីហោហើយបងទៅទីហោចាចាហើយបើសិនជាបងប្អូនត្រូវការទូរស័ព្ទសូមតេតងមកទូរស័ព្ទលេខនេះបាត់យើងប្រកាសលេខគេម្ការទេណាប៉ះគាត់លេខគេបានហ្នឹងអានេះតែចូលឡាញទៅឃើញនឹងរូបផលលើទីហោមកចប់មកទីហោថាយកលេខខ្ញុំមកធ្វើទីហោកន្ត្រៃម្នាក់មកមកសាកមើលចេញប៉ុណ្ណាមើលអត់ប្រសិនបើដល់17 55 67 25អញ្ចឹងខ្ញុំឡើងចេញមកចេញមែនណាបងហើយការហ្នឹងចាបាទនេះជារឿងទេប៉ុន្តែឯរឿងបងប្អូនបាទខ្ញុំគិតថាអត់គិតចឹងទេអាណិតគ្នាតែម្ចាស់ដើមការផ្លូវស្ទះណាលោកហើយងាត់គ្នាស្ទះនឹងច្បាស់អំពៅមួយវែងស្រេងមួយមួយថ្ងៃហៅបាន12នាក់អីបាទអស់ទៅស្ទះផ្លូវចាអញ្ចឹងកុំខ្វល់ច្រើនពេកគេហៅតែ Messenger ទៅក៏មកមកយកគេហៅតែ Messenger តាគេហៅធ្វើម៉េចវិញហើយគេបង្ហោះមកដាក់មកគេដាក់លិខិតអញ្ជើញមកសូមគោរពអញ្ជើញអាយដាមទួងកាអញ្ចឹងមកមិនឡាក់អាយដាមពីកាលយើងទៀតថាខ្លួនយើងហ្នឹងចង់បានឡាក់អាយដាមមកអញ្ចឹងតែខ្ញុំឃើញខ្ញុំសប្បាយចិត្តបានបានតែគេរាប់អានយើងតែគេឈ្មោះយើងហ្នឹងតែគេហៅយើងហ្នឹងគេសុំទោសយើងនេះប្រកាន់តែគេចាវឹកតែឃើញធៀបភ្លាមចងដៃផ្លែថតกระดาษ100បង្ហោះទៅវិញវឹកហើយតែបានមួយក៏ថតអញ្ចឹងណាផតក៏ផតឲ្យដឹងតែពេលទៅរហូតបានចង់ចង់ណែហើយបើគេមកដល់ផ្ទាល់វិញពួកគេមានស្ទីលហៅការដែរអូហៅការឥឡូវមានប្រពន្ធទៀតគេមិនមកដល់អើបងជួយការអត់ទេមកដល់បងអើយបងឲ្យលោកស្អាតណាបងខ្ញុំចូលចិត្តបងឯងស្រឡាញ់រាប់អានបងឯងផ្ទះបងឯងរៀបចំបានល្អមិនដែរបងខ្ញុំគូទូខ្ញុំមើលតែបងឯងទេព្រោះបងឯងនិយាយទៅមានសន្តិធម៌និយាយទៅអត់មានគ្រោះគ្រាតនិយាយទៅគួរឲ្យកូនចង់មើលមានចំណេះដឹងក្នុងនោះទៀតចូលចិត្តបងឯងនិយាយប្រហែលចង់15នាទីបានចាប់ដើមហូតប្របោកមកខ្វាច់ទាញមកបងខ្ញុំភ័យយើងចំណងដៃចំណងឲ្យខ្ញុំសុខខ្វល់នឹងថាតែបានភ្ញៀវទៅច្រើនគេណាបាច់តាម
ំបាយទៅហូបទៅអស់គ្នាបងអើយបើតថាឥឡូវស្អីក៏ថ្លៃដែរបងអើយតែបើគេចង់ទៅចិត្តខ្ញុំតែខាតទាំងស្រុងណាថ្លៃមួយឡាន80គេធ្វើខ្លងជ្រាយដីដាំផ្កាគេទៅថាឲ្យលឺថាមានកណ្ដាលដើមស្វាយដើមអីដើមខ្នោតដើមមកនោះមិននិយាយអួតអីយើងអ្នកភ្លេងចាំបានតក់តក់នេះសំបាឲ្យខ្ញុំតែមានជាកោកតិកខ្ញុំបានមកទីនេះដោយសារតាចាស់ម្នាក់យាយចាស់ម្នាក់គឺម៉ាក់ប៉ាខ្ញុំគាត់លះបង់ការងារគ្រប់យ៉ាងដែលកូនមិនអាចធ្វើទេឲ្យកូនទៅរៀនចុះដឹកនៅវិទ្យាលៅពេញខ្ញុំអាណិតគាត់ខ្ញុំជាប់បាក់ដុកឆ្នាំ97ណាម៉ាក់បានដល់ពុកម្ដាយនឹកឃើញអាណិតម៉ែឪហ្មងនឹកឃើញតកូនជើងជាស្មារតីកំពុងមានជាប្រុសទៅទៀតកុំខ្វល់ចេញមកខ្ញុំមិនចេះយកលុយសុំឲ្យតាមរៀលខ្ញុំអត់យកមកផងឡើងអំពេញអត់យកលុយម្ដាយទេមហាវិទ្យាល័យដបងទាំងអាលើមទៅស្គាល់អំពេញទៀតប៉ុន្តែលុយមរៀលអត់យកមកខ្ញុំចង់ដល់តខ្លួនខ្ញុំរស់អត់ព្រោះអូណាស់តាមរៀលក៏មិនយកពីឪពុកម្ដាយមកដែរស៊ូស៊ូស៊ូបាទដឹកគោមកមិនដឹងចាគោម្ដង1000ដុល្លារណាបងខ្ញុំឃើញគោម្ដាយខ្ញុំ8-10ចាខ្ញុំនៅផ្ទះខ្ញុំជួយមើលថែគោដល់ពេលខ្ញុំមករៀនមហាវិទ្យាល័យបាត់មានតាណាជួយថែអញ្ចឹងប្រលួងគាត់ដើម្បីអាណិតគាត់លក់គោគាត់មិននឹមហើយលក់ធ្វើអីលក់មកទិញម៉ូតូម៉ូតូធ្វើអីម៉ូតូជិះទៅរៀនផងរត់ដុបផងមិនមែនជិះដើរលេងទេម៉ាក់អត់ទេខ្ញុំរត់ដុប3ឆ្នាំបងប្អូនក្មួយក្មួយនេះគឺជារឿងប៉ិតគេណែសិល្បៈកខ្លះគេអត់ហ៊ានបង្ហាញរូបប៉ិតទេរឿងប៉ិតនេះខ្លាចសាបតែខ្ញុំមានមេតូតរបស់ខ្ញុំមិនសាបទេលោកគ្រូមិនសាបតែធ្វើយ៉ាងម៉េចបើអត់សាបបើដល់នៅកតាកលាក់ថងអត់តែរៀងសាបបៀមមកក្តាប់ទៅដាក់ទឹកទៅនិយាយលេងខ្ញុំដឹងហ៎និយាយលេងទេគឺថាខ្ញុំរត់ម៉ូតូដុបផងរៀនផងទៅតាមតាអង្កែម៉ូតូកាលណាអង្គុយចាំម៉ួយគឺបើកសភៅមើលហើយមើលច្រើនណាណារឿងណាខ្លះយើងមិនសូវបានយកមកប្រើតស៊ូណាក្មួយតម្រាំបានខ្លាចខ្លួនជាសថ្ថីដូចសពថ្ងៃហេហើយរងថ្ងៃឡើងសថ្ថីលះខោនដើរទួតសថ្ថីខ្ញុំអូបើប្រាប់សថ្ថីមែនតើខ្ញុំជឿទេបងថ្ថីណាជំទាលតាមរោងការទេដើម្បីវប្បធម៌ផងទេរៀនអាយ៉ៃគេនឹងមិនដែរយកលុយទេល្អណាស់កូនសិស្សអាយ៉ៃគាត់រៀនអត់យកលុយឡើង60នាក់ជាងខ្ញុំទៅសារគាត់ទៅដល់ទលំទលាយមួយនេះផ្ដល់ឲ្យខ្ញុំច្រើនណាស់ទី1ឲ្យខ្ញុំជន់អត់ផងចាទី2គ្រឿងសំណល់ដែលយើងគួខ្ពើមផែនដីទទួលយកទាំងអស់ទី3ផ្ដល់ចំណីផ្ដល់អាហារក៏កើតនៅលើផែនដីផ្ដល់អុកស៊ីហ្សែនឲ្យក៏ដោយសារផែនដីឡើងផុតពីផែនដីអត់មានអុកស៊ីហ្សែនទេចាដើម្បីដឹងគុណផែនដីនេះខ្ញុំដាច់ខាតមិនធ្វើជាមនុស្សចម្រៃឡើយខ្ញុំធ្វើត្រឹមបានប្រមាណឬធ្វើត្រឹមប៉ុណ្ណឹងរាល់ថ្ងៃនេះវាត្រូវការជីកបន្លែធ្វើផ្លូវអីខ្ញុំចូលលុយមួយគេណាប៉ាម៉ាក់ដល់បងដល់កសលបងរៀនអាយ៉ៃនេះទុកកែមរតកសម្រាប់ឲ្យកូនដើម្បីជាការសងគុណផែនដីដ៏ភ្លឺថ្លាព្រោះអាយ៉ៃគឺជាវប្បធម៌មនុស្សរស់ចាតើតាមានអ្នកបន្តទើបរក្សាគង់តែខ្វះកូនសិស្សរៀនដែរតាំងពីខ្ញុំបើកបង្រៀនមក5ឆ្នាំទៅតែបាន60នាក់ទេតែខ្ញុំបង្រៀនអត់យកលុយក៏សោះខ្ញុំគេបណ្ដាលឲ្យគ្រូអត់ដែរគេកតញ្ញូដែរខ្លះណាមកវិបត្តិតបងខ្លះមកពីកំពង់ធំគេយកមាន់មកមួយអង្ករកន្លះតោមកដេញស៊ីនឹង3ខែអាមិនតែរៀនតែបាន3ថ្ងៃរត់ចោលគ្រូគេស្មានណាយាយនឹងស្រួលតើមករៀនបបាវាមានមេតូតច្រើនណាយាយបបារៀនដែរតែបើសិនអត់ចោតស៊ូចិត្តចង់ស្រួលរៀនវិញទេឃើញពូជ្រៀងឃើញអីថានឹងអត់មានរៀបប្រូលទុកទេជ្រៀងយកជ្រៀងយកណាខ្លះបានតែធ្វើជ្រៀងភ្លើងជ្រៀងមិនសិនត្រជាក់វិញអស់ហើយបរៀនអាយាយគេរបៀបមិនបានជាចេញមកមិនបានទៅធ្វើជាមិនសិនជាវិញនាវាអត់មានអ្នកណាជួលអាយ៉ៃនឹងមិនទៅមានទេខ្ញុំរងហើយបានមកមែនស្ទ្រីមតាមរោងការនឹងបញ្ជ្រាបឲ្យដឹងពីអាយ៉ៃចាបងហ្នឹងហើយហើយតែខ្ញុំធ្វើបន់នឹងគឺប្រាថ្នាជីកស្រះធ្វើឲ្យលោកអ្នកណានៅនឹងទៀតទេចាអញ្ចឹងយើងគួររាប់អធិស្ឋានគ្នាគោលបំណងមួយទៀតគឺខ្ញុំចង់ឲ្យខ្លួនខ្ញុំនឹងបានសេចក្តីសុខចម្រុងចម្រើនរុងរឿងដែរ
គោលបំណងធំយ៉ាងនេះទៀតគឺខ្ញុំតែងប្រាថ្នាថាបើកូនប្រុសកូនស្រីគូណាក៏ដោយដែលខ្ញុំកាត់សក់ឲ្យសូមឲ្យគូនោះមានសុភមង្គលដៃត្រជាក់ដាក់ចុះដោះឡើងតាមដៃម៉ាក់ប៉ាបញ្ជូនវិញក្រុងជាមលុបរបស់បត្រាបត្រីដូចសេរីបត់ដែលថ្ងៃនេះខ្ញុំធ្វើល្អបានច្រើនណាស់លោកមេបាឲ្យខ្ញុំមកកាន់កម្មវិធីបើចឹងអស់លោកអ្នកស័ក្តិសិទ្ធិមែនសូមថែអ្នកទាំងពីរឲ្យស្រឡាញ់គ្នាផ្អែមល្ហែមនឹងគ្នាលុះចាក់ព្រឹកចាក់ព្រេងហើយមានសុភមង្គលមានបត្រាបត្រីមកស្អាតហើយឆ្លាតណាអូនណាសាធុយកទៅពាក្យដែលពូនិយាយមិនថាជាអកញ្ញាលោកជំទាវនឹងសូមឲ្យបណ្ដាលឲ្យប៉ិតណាមួយណាសូមឲ្យប៉ិតទៅចុះវាជាអាគមសំអយុទេក៏ប៉ុន្តែសុខចិត្តលៀងដល់បែបហ្នឹងកន្លែងហ្នឹងអត់លៀងទេវាមានម្ដងមកកាលដែរជុះខ្លាំងពេកគេមកផាត់អត់អស់គេមកមកតក់ពីតក់អីចឹងវារំខានយើងតែថតបានតែនៅតែថតបានចឹងតែថតបានបណ្ដាអខានអត់ថតទេហើយអ្នកខ្ញុំកាត់សក់ឲ្យភាពច្រើនគឺសក់របស់គ្នាណាខ្លួនអត់មានបទពិសោធន៍ម្នាក់គេទៅអាមេរិកពីមកដល់ពួយខ្ញុំការចំពេលអាមេរិកគេតឹងពួយខ្ញុំខ្លាចតែដាក់ពាក្យធ្វើឯកសារដាក់ទូតទៅអាមេរិកគេអត់ធ្វើតែឲ្យខ្ញុំជាប់ឯពួយហើយគ្នានៅតែល្អូល្អូអាណាក់កូនស្រីពេកមកកាត់សក់គូបួងជួងចឹងមួយតែសុំឲ្យក្មួយស្រីនេះសំហើយក៏មិនដែលឃើញមុខនេះដែរ4ឆ្នាំដែរបងចាមកជួបគ្នានៅកន្លែងលៀងឡាននៅម្ពិញយើងហ្នឹងម្ដងអូនឡាពេកអូបែកគេ4ឆ្នាំហើយបាទគេមកដល់សួរពូឯងអូយពូសុខាវាឯងចាំខ្ញុំមែនហើយខ្ញុំមានភ្លៀងដែរចុះមួយថ្ងៃមកគូមួយថ្ងៃមកគូសេវមិនអស់មេមរីដល់ចឹងហ្នឹងដូចប្រហែលខ្លាចគេខឹងក្មួយស្រីនោះក៏និយាយត្រង់ពូខ្ញុំដឹងតែពូអត់ចាំខ្ញុំហើយប៉ិនខ្ញុំអត់ខឹងទេព្រោះឯងពូម្នាក់ឯងខ្ញុំច្រើននេះពូចាំខ្ញុំអត់អស់ទេខ្ញុំអត់ខឹងខ្ញុំណែបាន4ឆ្នាំហើយពូ3ឆ្នាំជាង4ឆ្នាំហើយបានសេចក្ដីដែរពូណែពូមើលសមត្ថផលតែគេបងសមត្ថផលហ្នឹងកូនអូឥឡូវកូនគេហៅសមត្ថផលហ៎កូននឹងសតលុចលុចចុះកែអីវែងអង្គុយចាំយកឡានហ៎អីគាត់ចឹងគាត់រូតកបោកហ៎ម៉ែបោកភូមិមកបោកហ្នឹងអត់អ្នកទេយើងទេតើគេចាដើរចេញអញ្ចឹងប៉ិនមិនដើរលឿនទេដើរហ្មងហ្មងហើយគេហៅយកគាត់ញ៉ាំលឿនលេខមើលក្រៅលេខមើលក្រៅអញ្ចឹងកាន់មកបាច់ព្រមនេះមកតាមទៀតកេះខ្ញុំដល់3ដងខ្ញុំធ្វើរឹកតែអចាកេះ3ដងងារខ្វាច់បងមានលុយរៀលសុំដូរ100ហើយគេសុំដូរលុយអញ្ចឹងគេសុំដូរហ្នឹងដើម្បីចង់ថាគ្នាវាអត់លុយខ្លាំងណាស់អាសាមកទៀតអ្នកគាត់ហើយអ្នកលុយគាត់អ្នកគាត់និយាយច្បាស់មកឯងមួយយកណាស់កុំកាងលុយថ្ងៃ30000ប្រហែលតែមួយថ្ងៃចូល30000តែចូលរាល់ថ្ងៃហើយមួយខែខ្ញុំឲ្យពូ3000ផ្លាច់អីឲ្យទៀតឲ្យដល់គាត់ឲ្យតែប្រែទៅគាត់រងនេះឲ្យអញ្ចឹងពូបើតែអញ្ចឹងសុំឲ្យមួយមានមែនតើណាមួយណាឲ្យកុំកាងដូចគាត់អោបើអត់ទៅជួយឲ្យមានមែនតើឯងសន្យានេះ3000ខំមួយចូលមួយថ្ងៃ30000ខ្ញុំអត់ធ្វើអីទេខ្ញុំកាត់សក់តែ10គូទៀតខ្ញុំគុំដើរជ្រៀងហើយគឺដើរតាមផ្ទះវិញអត់រស់ស៊ីអីចាំចាំរស់ស៊ីអីតាជួលតែផាសស្អាតមួយមកជីមកដល់ហ្នឹងធ្វើអត់តែឃើញបាត់វាអេអេកាហ្នឹងគាត់លេចតែលេចផ្លូវទៅស្គាល់តែហើយស្រាចាស្ទឹកមកហើយគាត់ណាដូកង់ផាសស្អាតអស់ពួនមិនហ្នឹងគាត់ជីកន្លងផ្ទះជីកន្លងផ្ទះចាល្អណាស់កូនប្រុសកូនស្រីវាបានគង់គោះប្រកបជាចេះរក្សាភ្នក់ភ្លើងបាយក៏ក្នុងក្រុមគ្រួសារហើយបងគ្រួចាឲ្យសុំបន្តិចទៀតឃើញគ្រួចាមើលមកដល់ដល់វែងវែងណាចាសុំបាទនេះទៀតខ្ញុំតែជាស្រ័យចោះកម្មវិធីកាត់សក់ខ្ញុំកាត់ឯងវែងវែងជាងគេដោយសារខ្ញុំអត់មានរត់រោងទេកាលពី4ឆ្នាំមុនខ្ញុំរត់2រោងប៉ិន lesson learn បាត់ពិសោធន៍2រោងមិនសូវជាតាន់ទេណាចា2រោងខ្ញុំអត់ដែរជាជិះឡានទេជិះតែម៉ូតូដល់ខ្មៅមុខអស់មិនបានសអទេជិះម៉ូតូរត់ចុះរត់ឡើងនឹងឆ្លេឆ្លាណាបារម្ភផងហើយអា2រោងហ្នឹងលោកមេបាជួយការលោកមេបាខាងប្រុសណាត់មកយើងមកមិនដដល់តែលោកមេបាខាងស្រីលោកអត់ដឹងហ៎គាត់មានសុខចិត្តណាយឺតមកគាត់ឈរចាំយើងញៀវគាត់គាត់សុខចិត្តដែរហើយយើងមកកាត់សក់កាលណាលោកមេបាធ្វើមុខចិត្តបងជូជុំគាត់មិនសុខកើតហើយបើតែកម្មវិធីក្នុងមង្គលការធ្វើមិនឲ្យគាត់សុខអញ្ចឹងខ្ញុំអត់ចង់ឲ្យគាត់មុខជូនេះខ្ញុំចង់គាត់សុខបានតែខ្ញុំរត់2រោង
ហើយមកដល់ធ្វើមុខចុះយើងតែលេងយកលុយកាញ់ហ្នឹងម៉ែតាបងបបាលេងខ្ញុំនឹងយកលុយគាត់មកចុះទីថាគាត់ខឹងហើយតែបើឃើញអញ្ចឹងអត់លោទេអត់លោទេអីខ្ញុំមករោគទៀតដល់មករោគយើងយក300 2រោគ600ហើយឥឡូវយើងចាំបាច់ទៅរត់2រោគអីយកមករោគ600នឹងមកនឹងស្រួលបែយីអត់គាត់ចុះឆ្លាតបងណាចាឥឡូវនិយាយទីចំតែកតងសិល្បៈវាតែតមានការអប់រំសិល្បៈដរាបណាទៅមើលសភៅច្រើនណាបើសិល្បៈតែมันមានការអប់រំมันមានជារូលមកដល់សិល្បៈនោះมันមិនជាសិល្បៈបិទប្រកាសទេមិនមកប្រឡែងយកដបទៅសុតវាយក្បាលទៀតចុះឡើងទៅវិញបាក់សល់អីគេសល់ចេះវាយក្បាលនឹងដបទៅសុតអូឯងយ៉ាក់បាល់ហើយអញ្ចឹងណាសល់ប៉ុណ្ណឹងតែបើយើងចេះនិយាយខ្លះទៅប៉ុន្តែសុំតូនណាគេលោកប៉ះពាល់ដល់អស់លោកលោកស្រីលោកគ្រូអ្នកគ្រូជំនាន់មុនអីគាត់លេងរបៀបស្ថានភាព situation របស់គាត់ពីមុនមកគឺផ្សេងឥឡូវនេះមកលេងចឹងចឹងខ្ញុំជឿថាចេះឆ្អាអីលោកប៉ាអ្នកម៉ាក់មិនសប្បាយចិត្តទេមែនទេកិច្ចការមង្គលឥឡូវនិយាយទៅយកដើម្បីមានសុខភាពក្នុងគ្រួសារអូនត្រូវមានសច្ចាំងសច្ចាំងអូឃើញទេខាប់លៀបអត់ស្មោះត្រង់ទៀតទីហោមួយទី2កតញ្ញូអ្នកទាំងពីរត្រូវមើលគ្នាដោយកតញ្ញូមានន័យថាមើលគ្នាក្នុងឱកាសដែលយើងឈឺយើងលំបាកគេជួយគេមើលថែយើងគេអត់ល្ងួយស្អុយភ្នែកយកអាហ្នឹងមកលុបអាខឹងតិចតួចដើម្បីវត្តប្រវត្តិអាខឹងហ្នឹងចោលបងណាចាទី3ខន្តីប្តីខឹងប្រពន្ធខឹងគឺត្រូវអធិស្ឋានឲ្យគ្នាហើយក៏ខន្តីខ្លួនឯងដែរកុំឲ្យកំហឹងរបស់យើងរៀលតាមទៅធ្វើអ្វីតែខ្លះកើតជារឿងធំចាក្នុងរៀលតែតែតកិច្ចតាតកិច្ចត្រង់តែពីរួមបានហើយទីថាកងខ្ញុំដាក់ការចិត្តវិញគាត់ហ្នឹងណាតែប្រពន្ធឆ្លោះគ្នាមិនដូចរ៉ៃរងអាឡំងអង់គ្លេសឆ្លោះគ្នាទៅព្រមលោកលើកទី2ទេចាគឺអន់ចិត្តតិចតួចបងឲ្យគេមកលួងឲ្យតែគេមកលួងទឹកទៅហ៎អូងក់ងោដាក់គ្នាហ្នឹងបែបណោដាក់គ្នាមែនប៉ុន្តែខាងប្តីនេះគិតថាអូយឯងវា stress ពេកមកធ្វើការបាត់ពេកថាគេមិនអាចពីឥឡូវថាឲ្យប្តីដល់គេមុនផាច់អន់ចាហើយកាលណែបែបណែមែនអត់ខុសអីផងថាគេម៉ាំងម៉ាំងទៅប្តីរត់ទេប៉ុន្តែបើព្រមហៅអូនមុនខាងនេះគាត់ជាត្រាច់ដែរមកតែខ្លួនឯងនាំពូនដើរលេងហើយស្រឡាញ់ពូនណាចានឹកអាពេលទៅត្រកគេមកខែពីខែទៅនឹកនឹកគាត់អាប៉ាំងណៃអស់មួយមែនតាបងបែទៅចាំនោះសម័យអូនបងស្រឡាញ់អូនណាអូនមកមើលហើយខាងស្រីមិនដឹងគេមកមើលណាសារអាម៉ានិយាយស្រ័យបន្តផ្ទាល់ឬទៅអូនបងស្រឡាញ់អូនណាបោះណៃគូសដៃបែខ្វាច់អូនទៅស្រឡាញ់បងដែរអូយត្រូវគ្នាវិញបានកូនមួយទៀតកូនមួយចាំបាច់បច្ចៈជីវិតចាំថាងក់ងល់យើងចឹងហើយតែសារពេលវេលាយើងI'm trying.
បាទឃើញសមោទុំទុំលោកអ្នកកណ្ដាលបបពីតំណៃមកកណ្ដាលរួមកិច្ចពិធីនេះបាទពិតជាតំណាងនៃអង្គព្រំអង្គសកតិវិស្ដេចទីខាងលោកចាត់ចែងជាតំណាងបែបនេះបាទបាទអរគុណលោកច្បាស់បាទឧទ្ធពងសច្ចាបើសិនជានាងកញ្ញាពិតជាគួរគាត់ទៅស្នាមទៅពេលសមោអង្គព្រំអង្គសកតិវិស្ដេចទីខាងចាត់ចែងនឹងទេវតាទេពធីតាបាទនាំបរិការទឹកមកថ្ងៃនេះចាំច្បាស់ជួយជាណាទេណាបាទជាអ្នកតំណាងក៏សុខបានកិច្ចការនៅវិញសូមជួយគាំទ្រត្រា